Sống chuôn rướng, con lóng smart snai,ភាគទី19 វគ្គទី1ឈីតាវបើកទ្វារចុះពីឡានទំនើបដោយមានផ្កាមួយបាច់ធំនៅក្នុងដៃដើរទៅហាងមីរបស់ធានមីដោយទឹកមុខញញឹមញញែមបន្ទាប់ពីហេតុការណ៍ថ្ងៃនោះសាកសពរបស់ក្រេះក៏ត្រូវបានយកទៅធ្វើបុណ្យតាមសាសនានាងបានសងកម្មពីរបស់ខ្លួនដោយបញ្ចប់ជីវិតចំណែកបងប្រុសនិងមិត្តម្នាក់ទៀតត្រូវជាប់គុកឯឆាយស៊ីងប៉ៅក៏ជាប់គុកដូចគ្នាដែរប៉ុន្តែត្រូវគុណនឹង3ដោយសារតែក្តីប៉ុនប៉ងសម្លាប់ធានមីក្តីលួចកម្មសិទ្ធិបញ្ញារួមទាំងក្តីនៅក្នុងហេតុការណ៍ថ្ងៃនោះដែរគេបានទទួលទូរស័ព្ទពីមិត្តភ័ក្តិទាំងអស់ប្រាប់ថាកំពុងតែចូលរោងការហើយគេឃើញមិត្តភ័ក្តិមានសេចក្តីសុខជាមួយអ្នកដែលខ្លួនស្រឡាញ់ក៏ច្រណែនព្រោះតាំងពីថ្ងៃនោះដែលគេជួយធានមីបានទាំងប្រផិតប្រផោយក៏មិនទាន់បានបើកចិត្តនិយាយជាមួយនាងឲ្យប្រកបប្រជាមិនថាគេព្យាយាមមករកនាងប៉ុន្មានដងក៏នាងមិនចុះមកជួបតែមិនថាអស់សង្ឃឹមប៉ុន្មានដងក៏ឈីតាវមិនធ្លាប់ចុះចាញ់ថ្ងៃនេះគេនៅតែតាមមកលួងលោមនាងដូចជារាល់ដងតែលើកនេះអ្នកកំឡោះគឺតាំងចិត្តហើយថានឹងលះបង់ឲ្យអស់ពីកាយនិងពីចិត្តមិនព្រមចាញ់ងាយៗឡើយសួស្តីបងប្រុសមីមីនៅដែរទេអ្នកកំឡោះអរិយៈធានអ៊ូដែលពេលនេះខ្លាយទៅជាអ្នកគាំទ្ររបស់គេទៅហើយបន្ទាប់ពីគេបានជួយធានមីហើយជូនមកដល់ផ្ទះដោយសុវត្ថិភាពហើយមិនថាតែធានអ៊ូសំបីតែធ្វើកាយយ៉ាងនិងអ្នកស្រីយ៉ាងក៏គាំទ្រអ្នកកំឡោះដែរមានតែសម័យខ្លួនប៉ុណ្ណោះដែលគឺមិនព្រមចិត្តទន់ធានអ៊ូប្រាប់ដោយស្នាមញញឹមទាំងដែលការពិតប្អូនស្រីរបស់គេគឺជួយប្រាប់ឈីតែថានាងទៅធ្វើការនៅឯអាមេរិកបាត់ទៅហើយបើអញ្ចឹងខ្ញុំផ្ញើផ្កាទុកឲ្យនាងដោយដើមឈីតែដកដង្ហើមធំព្រមទាំងហុចបាច់ផ្កាទៅឲ្យធានអ៊ូស្អីគេឈប់តាមលួងនាងច្រមុះនោះហើយឬទៅបានជាបញ្ញាប់ទៅផ្ទះអីបែបនេះធានអ៊ូក៏បានបង្អាប់អត់ទេខ្ញុំគ្រាន់តែផ្ញើផ្កាទុកឲ្យនាងហើយខ្ញុំជួបនឹងបងប្រុសគឺលក់មីទៅវិញនោះទេនិយាយចាប់អគ្គនាយករងក៏មូកដៃអាយសមីត្រៀមធ្វើតួនាទីគឺជាកូនកំបិតហ៎លេងមែនតើឬនេះមិនខ្លាចខ្ញុំប្រើឲ្យវីវក់ទេឬប្រើបានទោះបីជាយ៉ាងណាហាងនេះក៏ជារបស់អាមីសំជួយឲ្យហើយគឺពេលខ្ញុំរៀបការជាមួយនឹងនាងទំនេរនឹងបានមកជួយបងប្រុសនោះអីហាឲ្យវាអញ្ចឹងឡើងទាំងអនាគតប្អូនថ្លៃនិងអនាគតបងថ្លៃត្រូវដងនឹងត្រូវផ្លែគ្នាខ្លាំងណាស់ដល់ថ្នាក់អ្នកទិញនិងបុគ្គលិកនាំគ្នាញញឹមបើអញ្ចឹងឲ្យទៅលើកមីទៅចុះបាទអូខេពេលបានទទួលការអនុញ្ញាតឈីតាវក៏រហ័សជួយលើកមីឲ្យភ្ញៀវអស់ពេញមួយថ្ងៃថែមទាំងជួយចាប់នេះនិងចាប់នោះបោសសម្អាតហាងលាងចានមិនទំនេរដៃគឺពន្លត់ស្បែកអ្នកជំនួញគឺមើងម៉ាត់អស់រលីងធានមីបានលួចមើលអ្នកកំឡោះនៅតាមបងអួចបន្ទប់នៅខាងលើថ្ងៃនេះគេមិនបានដកថយត្រឡប់ទៅផ្ទះវិញដូចជារាល់ដងនោះទេតែឃើញគេជួយធ្វើការងារហាងតាំងពីព្រឹករហូតទៅដល់គឺប្រលប់ពេលណាទៅចិត្តទុនឈីតើគួរអាណិតណាស់កូនអ្នកស្រីយ៉ាងដើរមករកបន្ទាប់ពីឃើញកូនស្រីលួចមើលសង្សារយូរយាតែមិនព្រមចិត្តទុនទៅរើគេសោះគេចង់ធ្វើក៏ទុកឲ្យគេធ្វើទៅនាងក្រមុំធ្វើជាមិនចាប់អារម្មណ៍ទាំងដែលនៅក្នុងចិត្តអត់បារម្ភពីគេមិនបានកូនមហាសេដ្ឋីប្រហែលជាមិនធ្លាប់ធ្វើការងារធ្ងន់អីដល់ថ្នាក់នេះមានសង្ឃឹមថាទៅផ្ទះវិញដេកឈឺខ្លួនមិនខាតនោះទេម៉ាក់ដឹងថាឯងស្រឡាញ់គេពេលនេះក៏នៅតែស្រឡាញ់ចុះហេតុអីមិនក៏មិនចុះទៅនិយាយគ្នាឲ្យដឹងរឿងទៅរវល់តែសាំងកំផែងឲ្យខ្លួនឯងនឹងគេឈឺចាប់ធ្វើអីទៅនេះម៉ាក់ដឹងថាឯងគ្មានក្តីសុខនោះទេគេមិនធ្លាប់ជឿជាក់ខ្ញុំនៅជាមួយអ្នកមិនធ្លាប់ជឿជាក់ខ្ញុំបានយ៉ាងម៉េចទៅម៉ាក់ពេលកើតរឿងស្អីគេក៏ស្ទាក់ស្ទើរចំពោះខ្ញុំទៀតហើយទាំងដែលខ្ញុំជឿជាក់និងស្មោះត្រង់ចំពោះគេមករហូត
hơi bà cồn chật tuấn pê ná cho tới đi chạy cho mùi kế ai đăng riêng tới mạ cho ngày anh đăng thá mạ tròn khơi ái miền cái đầy sóc na sray giang nghe nhầm chẳng có cái đây nhi sợ bà bỏ cồn sray muốn được đai chỉnh tư niềng tròn túc ai cồn sray bàn samara chật đầy khuôn anh tràn chiêng bên đó mình này anh thiên mấy có bạn bình chỉ khuôn ái mình ao lụi mới chỉ tài tiết mình thà chẳng ná có niềng trời tại chật rừng nè đại mình thọp chơi chẹ niếng đôi chia sông chỉ tái niềng chỉ chẹ thà kế cứ pro hai chia mình chu tiết nụ tệ bằng tịch tiết kệ nâng thuỳnh trốn hơi nâng chốc đầy khuôn anh ngày bên tọa mắc chỉ tai của bạc lán mực hàng lụ mỹ đôi chỉ rõ đong tái ngày ní kỳ mực bị lăng yết bên tọa bị tranh bị vừa ca thèm tiang mà nơi khăn ông sạp hiếp chọc rồi bình tàng luôn đại xa tái mình thọp vừa ca nghe thuần thơ ấy bạp nì số đấy bóng pro ngày ní cho khiêm chui đại tế chế tái bạn đã phản cá luôn propon ở bì sở mặt tập hiệp kê tăng chất hải tha nâng thơ bạp nì chỉ rơi tòa tại thiên mấy chất tuần chỉ tái khiêm tha ngày ní luôn mình chăm bạch phơi nụ tế lục tập tia sở mặt chó nè cầm ló kịch tha thiên ấu nì dậy bạp nấu pro khơi tha kế miên sạp hiếp dạp dơn mình ấy nụ tế khiêm ai tới ruột càng nghĩa tiệc ở ní co mình bàn thuần khờ ấy than tiang sả bài tiết phong tai à mấy mình bàn nơi tí ní Kronแต่บองเพราะในใจชอบชีใต้ก็ทะเลทลามกระดกเปดังบานทาเนี่ยมาคางเตียดอาจยังเตยปนใส่บางกว่าเบากีเตียดห้อยเนี่ยกำล้อก็อย่าย่ำบองเพราะกำเลนสาวจมูกในขยมแบบนี้ไอ้นะอาไม่บอกท้าแต่ทัวร์การในอเมริกตีดไฮเมนเต้สนิทนี้ขยมมันเชื่อตีดหนูเต้ออเต้นะเนี่ยมันบานในตีดีเปิดแมนเคยโอวาลีเจนเตอร์ปีเตียตั้งปีปรักปรับเตอร์ท่าเตอร์กเรชีตาพยาบามันติดหนูเตเปบานลือทานียงคือกิจเจนปีเกเตอร์ในกเรดำบ้องก็มันเชื่อปลุกคลายท่าเตอร์บานเบาเตียดแต่เปเคยตักมุกประกอบประชีระบอนาคตบงไทยอารมณ์ซ้ำหนังเกเติบแต่นักเคยเอาไว้บานเริ่มชื่อนูบานจังชมซ้ำตระนิกในกเรห้อยเกอันกำหนดได้มันรงจำการอนุญาตไอ้แต่งปรุมันทาเนนะก็เรียงเกมันเอาตามเทียนไม้บานโดดได้หายก็ได้เช่นปีฮักเลียนเสียวโลกตัวตามเนื้อก็ได้ให้ดังรึทานเนียสนะเนื้อกันไหลนะนุบาดดังบานเนียงเนื้อสลายขยมเนียงจะบ้าจีนเตยตีนุเกปราบได้กาจีเจียมวลหนึ่งบากล้านเฉินเตยได้เมียนกระสายพเนจุยกอมเตอปีกรมกรุษาตาเมื่อปีเกยชีตาจียนหอเชิงได้เลือนบอมพอดตามได้เกเรกเฟอร์แบนเปมาดาวโกเรคังตบงเกกบานเช็คอินสนะในสันทากีได้เมื่อกาปิเลือกมนสมสัวทาตินิเมียนติโชจุนเจ็ดจันไต้หวันชมูทายางเทียนไม้มาสนะในได้หรืออดคือเนี้ยคือจีเพริเยระบอกย้อมปรับทัดวัวดำนามักตินิมนเนียกำล้อคือรหัสส่วนเนี้ยพนิวระบอกสันทากีจีปิซาองเล่ดาวจัดอันเตซาเกจีเจทานียงจะบาจีมาสนะในตีนีมันจะเรียบแทะโลกสนะในสันทากีระบายยังเตบาสนะในเนียกำล้อตอบคล้ายๆให้ก็บ่มเป็นเอกสารโจสนะในขนมสันทากีเปรุรอให้ก็ยกวาลีเตยตกในขนมบรรทุกมุนให้ตะซีเอาจูนเตยกันไหลมวยเตียดได้เกเตือบแต่ในคืนท่าเนียงไอเนื้อตีนูตะซีก็บานนวมชีตามาดาวซุนซาเทรนะคือเชียกันไหลมวยได้เกกทาเทียนไม่กลัวตายเมื่อตีนีสมัยบ้องบานจุบเอาในตีนีจ้อยื่งต่างปีนังบานสมรุขเนี้ยแนวกำล้อบานปราบดาวคลุนไอขณะไปได้ลากมักดาวป้อมกรองเสอูดาวเบดงหลุดดุกแดะสังคมคลังนาทะนังบานจูบเนริจิตีสโลลันมาดงเตียดเกได้จงมักมือเมษาได้จะระบงได้เจริญเลยระหดมาดากันไล่ได้เกนังเนียงทลบจะจิมวยหนึ่งคเนียเคยเมษาตัวอาโซดีหนึ่งตัวจีเมียนเมษาจรานติดเมิกบัดบางจรานกระดาวจอไหมบ่าวบ้องจูบโอนมาดงติดบ้องมันประไม่โอนเกิดปีบ้องบานติดลูเต้บอรอกรอมจัดปรุสไน
គេបានដែរនៅម្ដុំនោះភ្នែកក៏សម្លឹងរកមើលធានមីតែរកមិនឃើញសូម្បីតែស្រមោលតែទោះជាដូច្នោះក៏គេមិនបានបោះបង់គេជឿជាក់ថាទោះបីជាយ៉ាងណាក៏ធានមីច្បាស់ជាមកទីនេះទើបសម្រេចចិត្តអង្គុយចាំនៅលើជើងម្ដុំនោះដែលមានទុកឲ្យគឺគូស្នេហ៍គឺសម្រាប់ថតរូបលេងគេអង្គុយចាំបែបនោះតែចាំហើយចាំទៀតរហូតដល់យប់អាធ្រាត្រក៏សម្រេចចិត្តជិះឡានទៅសន្តាគារវិញស្រាសូជូគឺក្តៅត្រូវបានអកមួយកែវហើយមួយកែវទៀតដើម្បីឲ្យខ្លួនឯងស្រវឹងប៉ុន្តែគ្រាន់តែគេបិទភ្នែកក៏មើលឃើញនូវរូបភាពដ៏សែនផ្អែមល្ហែមរបស់នាងនិងគេដែលមាននៅទីនេះអាមីអូននៅឯណាបងបារម្ភបងនឹកអូនខ្លាំងណាស់ដឹងដែរទេអ្នកកំឡោះធ្ងួយធ្ងរដោយភាពរំជួលចិត្តគិតដល់រៀងតូចស្ដាកដែលធ្លាប់ដេកអោបដល់ថ្នាក់ទ្រាំលែងបានគិតដល់រូបភាពនៃការចងចាំដែលគេនឹងនាងធ្វើរួមគ្នាមានម្ដងនោះនៅឯ Ski Resort វានៅជាប់នៅក្នុងចិត្តរបស់គេគ្រប់ពេលនៅនឹកដល់ហាក់បីដូចជាទើបតែកាត់ឡើងពីម្សិលយ៉ាងអញ្ចឹងមែន Ski Resort មែនហើយ Ski Resort ហើយអ្នកកំឡោះក៏នឹកឃើញទើបស្ទុះស្ទាប្រុងចាក់ចេញពីបន្ទប់ដើម្បីទៅទីនោះប៉ុន្តែថ្មនេះយប់ជ្រៅណាស់ទៅហើយគួរតែគ្មានឡានទៅទីនោះទេដូច្នេះហើយទើបគេរៀបចំអីវ៉ាន់ដើម្បីត្រៀមធ្វើដំណើរនៅពេលព្រឹករឿងកន្លងស្មោះស្នេហ៍ភាគទី19វគ្គទី1សន្មតថាស្លេះត្រឹមតែប៉ុណ្ណឹងសិនអ្នកទាំងអស់គ្នារងចាំតាមដានស្ដាប់នៅភាគទី20ដែលជាភាគបន្តសូមអរគុណសូមជម្រាបបាយសំណាងល្អដល់អ្នកទាំងអស់គ្នា